នៅសួស្តីប្រិយមិត្តទាំងអស់គ្នាតើតើជាមួយនឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីការបញ្ចូលលុយ Smart នៅក្នុង app និងហើយនឹងការដូរកម្រង Smart ល្អ data 1.5ហ្នឹងអញ្ចឹងពេលដែលយើងចូលក្នុង Smart app យើងនឹងឃើញអឺចំនួនទឹកលុយក្រៅប្រព័ន្ធហើយនឹងចំនួនអឺ plan ដែលយើងកំពុងតែធ្វើ current plan យើងគឺ Smart ល្អនឹង data 1.5ដោយសារតែ data របស់ខ្ញុំសម្រាប់ការលេងអ៊ីនធឺណិតគឺវាចិត្តអស់អញ្ចឹងខ្ញុំធ្វើការផ្លាស់ប្ដូរជាមុនខ្លាចគេកាត់លុយអញ្ចឹងណាអញ្ចឹងយើងចូលកន្លែង top up ហ្នឹងហើយយើងមាន option ច្រើនសម្រាប់រើសជ្រើសរើសហ្នឹងយើងមាន ABA យើងមាន ACLEDA យើងមានកោសកាតយើងមាន link តាម account អញ្ចឹងទៅអញ្ចឹងណាវាមានតាម option របស់យើងសម្រាប់យើងយើងចង់បានមួយណាអញ្ចឹងណាអញ្ចឹងយើងចូលកន្លែង ABA ហើយយើងមានលេខរបស់ខ្លួនឯងលេខអ្នកដទៃអាហ្នឹងបើសិនជាយើងចង់ដាក់លេខខ្លួនឯងយើងវាយលេខខ្លួនឯងបើលេខអ្នកមិត្តភ័ក្តិរបស់យើងឬក៏អ្នកផ្សេងគឺយើងវាយលេខអ្នកផ្សេងហើយបន្ទាប់មកយើងជ្រើសរើសយកចំនួនដែលយើងចង់បញ្ចូលហ្នឹងហើយអញ្ចឹងខ្ញុំសតខ្ញុំប្រើកម្រង1.5អញ្ចឹងខ្ញុំយក1ដុល្លារចុច50ហ្នឹងហើយអញ្ចឹងយើងហ្នឹងហើយ OK អញ្ចឹងជោគជ័យហើយឥឡូវយើងត្រឡប់មកខាង app របស់យើងវិញហ្នឹងហើយអញ្ចឹងវារៀង slow តិចយើងណាអញ្ចឹងយើងឃើញលុយក្រៅប្រព័ន្ធរបស់យើងហើយយើងអត់បានបដូរកម្រងទេអត់បាន renew បាទអត់បាន renew កម្រងនេះទេអញ្ចឹងយើងធ្វើការ renew ហ្នឹងហើយអញ្ចឹងគេនឹង confirm យើងម្ដងទៀតថាយើង OK អត់ហ្នឹងហើយអញ្ចឹងហ្នឹងហើយកំពុងតែ load ហើយ OK ឥឡូវ success ហើយបាទកម្រងរបស់យើងត្រូវការត្រូវត្រូវបាន renew ហើយបាទឥឡូវយើងធ្វើការ refresh ទៅលើ app បាទនេះបាទគឺយើង renew រួចរាល់ហើយបាទបាទអញ្ចឹងតកតងនឹង SMS យើងមាន500 on net call យើងមាន498នាទីហើយនឹងអ៊ីនធឺណិតយើងមាន 7G ហ្នឹងហើយបើសិនតែសល់ពី G ពីមុនអញ្ចឹងយើងបន្តទៅបន្ថែមទៀតបាទហ្នឹងហើយអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណសម្រាប់ការចូលទស្សនានិងទស្សនិកជនអរគ្នាសូមជួយចុច like subscribe ហើយនិងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណ។